សួស្តីបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាតាមបងប្អូនមានដឹងទេថាសេះសមុទ្រឈ្មោះនេះវាមានតួនាទីសំខាន់ខ្លាំងណាស់សម្រាប់ដំណើរជីវិតរបស់វាគឺវាមានតួនាទីក្នុងការបង្កើតកូននិងបន្តពូជយើងអាចនិយាយបានថាសមុទ្រគឺជាពិភពមួយដែលសម្បូរទៅដោយរឿងរ៉ាវប្លែកៗនិងភ្ញាក់ផ្អើលនៅលើពិភពលោកក៏ដូចជាប្រទេសកម្ពុជារបស់យើងផងដែរដែលមានសត្វចម្លែកចម្លែកនិងមច្ឆាជាតិចម្លែកចម្លែករស់នៅក្នុងផ្ទៃបាតសមុទ្រជាដើមដ៏សែនជ្រៅហើយវាមានទីតាំងស្មុគស្មាញខ្លាំងណាស់និងគ្មានពន្លឺគ្រប់គ្រាន់សម្រាប់មនុស្សលោកចុះទៅធ្វើការស្រាវជ្រាវនោះឡើយនៅក្នុងនោះក៏មានរឿងរ៉ាវមួយដែលទាក់ទងទៅនឹងសត្វសេះសមុទ្រហាក់បីដូចជាផ្ទុយពីច្បាប់ធម្មជាតិបន្តិចនៅក្នុងការបង្កើតកូនបន្តពូជរបស់វាក្នុងនោះគឺសត្វសេះសមុទ្រឈ្មោលបង្កើតកូនតាមការបកស្រាយរបស់អេកសាមច្ឆាជាតិទឹករបស់ពិភពលោកជាពិសេសមច្ឆាជាតិដែលរស់នៅក្នុងដែនទឹកសមុទ្រដែលមានលក្ខណៈលេខដោយសារតែចំពោះសត្វសេះសមុទ្រនេះវាជាសត្វសេះសមុទ្រឈ្មោលដែលជាអ្នកពូពោះទៅវិញនិងបង្កើតកូនពួកវាជួយចិត្តរស់នៅក្នុងតំបន់សមុទ្រត្រជាក់ដ៏សែនជ្រៅគឺនៅឆ្ងាយពីតំបន់ទឹកសមុទ្រក្តៅវាជួយចិត្តរស់នៅតំបន់សើមត្រូពិចជាពិសេសសមុទ្រនានានៅជុំវិញពិភពលោកសេះសមុទ្រនេះវាមានទំហំចាប់ពី1សង់ទីម៉ែត្ររហូតទៅដល់30សង់ទីម៉ែត្រឯណោះជាមួយនឹងកន្ទុយដ៏រាងស្ដួចស្ដើងរបស់វានៅក្នុងការតោងគ្នាជាមួយទៅនឹងដើមរុក្ខជាតិសមុទ្រជាដើមដូចជាដើមសារាយដើមផ្កាថ្មនិងមាត់បំពង់នៅក្នុងការស៊ីសត្វសមុទ្រតូចៗខ្លួនប្រាណរបស់វាលូតលាស់ឡើងជាមួយនឹងក្រងឆ្អឹងដ៏រឹងមាំសពថ្ងៃនេះគេបានរកឃើញតែមានចំនួនប្រហែលជា32ប្រភេទនៃសត្វសេះសមុទ្រនេះរស់នៅក្រោមបាតសមុទ្រយោងទៅតាមសម្ដីអ្នកវិទ្យាសាស្ត្រដែលស្រាវជ្រាវអំពីឯកសារមច្ឆាជាតិសមុទ្រពិភពលោកនៅក្នុងការធ្វើចំណែកថ្នាក់ទូទៅតាមបែបទ្រឹស្ដីនៃវិទ្យាសាស្ត្រសត្វគេបានចាត់ទុកថាសេះសមុទ្រនេះមិនមែនជាសេះទេវាគឺជាប្រភេទត្រីមួយយ៉ាងដែលមានរូបរាងខ្លួនរបស់វាដូចទៅនឹងសត្វសេះលើគោកផងដែរទោះបីជាខ្លួនប្រាណរបស់វាមានរូបរាងរឹងមាំក៏ពិតមែនពួកវាអាចការពារជីវិតរបស់វាពីសត្វរំពានៅក្នុងទឹកផ្សេងៗដូចជាសត្វក្តាមសមុទ្រជាដើមដែលជាសត្រូវរបស់វាសេះសមុទ្រត្រូវបានគេនេសាទនិងតាមយាយីជីវិតរបស់វាយ៉ាងកាចសាហាវជាទីបំផុតដោយសារតែវាជាប្រភេទសត្វមួយយ៉ាងដែលគេយកមកធ្វើថ្នាំដែលព្យាបាលជំងឺឲ្យមនុស្សជាសះស្បើយគឺជំងឺហឺតនិងការពារទ្រទ្រង់រូបរាងកាយរបស់មនុស្សឲ្យមាំមួនប៉ុន្តែករណីខ្លះពុំសូវជាលក្ខណៈនោះទេការនេសាទសេះសមុទ្រនេះគឺមិនត្រូវបានអនុញ្ញាតនេសាទនៅក្នុងប្រទេសរបស់យើងក៏ដូចជានៅលើពិភពលោកយ៉ាងទូលំទូលាយនោះទេបើនិយាយអំពីសត្វសេះសមុទ្រឈ្មោលវិញពួកគេអាចបង្កើតកូនម្ដងបានរហូតទៅដល់1500ទៅ2000ក្បាលជាពិសេសវាពោះបានរហូតទៅដល់10ទៅ25ថ្ងៃអាស្រ័យទៅលើប្រភេទសត្វសេះឈ្មោលមួយមួយទោះបីជាយ៉ាងណាក៏ដោយវាចាប់ផ្ដើមដំបូងគឺពីការបន្ទាក់កន្ទុយគ្នារវាងសត្វសេះញីនិងសត្វសេះឈ្មោលសេះសមុទ្រឈ្មោលជាមួយគ្នាហើយការបន្តពូជរបស់វាអាចធ្វើឡើងរហូតទៅដល់8ម៉ោងឯណោះក្រោយមកសត្វសេះសមុទ្រញីនឹងបញ្ចូលពងតូចៗរបស់វាទៅសរីរាង្គស្ពែម៉ាតូសុអ៊ីតចិញ្ចឹមនៃសត្វសេះសមុទ្រឈ្មោលប្រសិនបើយើងនិយាយអំពីស្ពែម៉ាតូសុអ៊ីតឬក៏កោសិកាបន្តពូជឈ្មោលនឹងត្រូវបានបញ្ចូលទៅកាន់ពងនៅក្នុងសរីរាង្គចិញ្ចឹមនៃសត្វសេះសមុទ្រឈ្មោលពងតូចៗរបស់វានឹងលូតលាស់នៅក្នុងខ្លួនរបស់សត្វសេះសមុទ្រឈ្មោលរហូតពេញវ័យនៅពេលដែលញាស់សត្វសេះសមុទ្រឈ្មោលនឹងប្រឹងកន្ត្រាក់សាច់ដុំបាញ់កូនរបស់វាចេញមកក្រៅកូនសេះសមុទ្រមិនត្រូវបានមេបាមើលថែនោះឡើយគឺត្រូវបន្លែងចោលរស់នៅតាមបែបធម្មជាតិនិងធំឡើងពេញវ័យរបស់វានៅក្នុងបាតសមុទ្រដ៏សែនជ្រៅ